ជួប TikTok ឈ្មោះ @fa gram 7 gram 3អញ្ចឹងយើងអត់ចង់ឲ្យជាប់ឈ្មោះម្ចាស់ TikTok នឹងទេតើ download យ៉ាងម៉េចបានមិនឲ្យជាប់ឈ្មោះម្ចាស់ TikTok ឬក៏ឈ្មោះម្ចាស់វីដេអូហ្នឹងស្ដីបងប្អូនគ្នាវិលជួបគ្នាជាថ្មីម្ដងទៀតនៅ channel របស់យើងខ្ញុំមានឈ្មោះថា Master Sam 101 channel របស់យើងខ្ញុំតែងតែបង្ហាញនៅវីដេអូថ្មីទាក់ទងជាមួយនឹងការបង្រៀនកម្មវិធី Excel ក៏ដូចជា technology ផ្សេងបង្ហាញឲ្យបងប្អូនអរគ្នាបានដឹងអាចយកទៅអនុវត្តបានដើម្បីយកទៅប្រើប្រាស់ក្នុងគោលបំណងណាមួយដែលបងប្អូនចង់ប្រើប្រាស់ថ្ងៃនេះខ្ញុំបានមានវីដេអូថ្មីមួយចង់បញ្ជាក់ជូនបងប្អូនអរគ្នាវីដេអូថ្មីនោះនិយាយអំពីការ download វីដេអូ TikTok មិនឲ្យជាប់ឈ្មោះម្ចាស់វីដេអូមានន័យថាបច្ចុប្បន្ន TikTok នៅពេលដែលម្ចាស់ TikTok ផុសវីដេអូរបស់គាត់នៅពេលដែលយើង download វាជាប់ឈ្មោះកម្មសិទ្ធិរបស់គាត់អញ្ចឹងវាជាប់ TikTok ឈ្មោះ @fa gram 7 gram 3អញ្ចឹងយើងអត់ចង់ឲ្យជាប់ឈ្មោះម្ចាស់ TikTok នឹងទេតើ download យ៉ាងម៉េចបានមិនឲ្យជាប់ឈ្មោះម្ចាស់ TikTok ឬក៏ឈ្មោះម្ចាស់វីដេអូហ្នឹងអញ្ចឹងយើងទៅមើលទាំងអស់គ្នាអញ្ចឹងវីដេអូទាំងអស់នេះខ្ញុំអត់ត្រូវការ download ទេខ្ញុំទៅ download វីដេអូផ្សេងទៀតឧទាហរណ៍ខ្ញុំ download វីដេអូឈ្មោះ Fruit HD ចុះអញ្ចឹងនៅលើនេះមានឈ្មោះថា Fruit HD ខ្ញុំចង់បានវីដេអូណាមួយដែលខ្ញុំស្រឡាញ់ហើយខ្ញុំ download វាអញ្ចឹងខ្ញុំសូម check មើលសិនឧទាហរណ៍ខ្ញុំស្រឡាញ់វីដេអូមួយនេះវីដេអូនេះបងប្អូនយកទៅធ្វើនេះធ្វើ short វីដេអូ short ល្អអញ្ចឹងខ្ញុំคลิกលើអាហ្នឹងហើយចង់ download វាអញ្ចឹងយើង download យ៉ាងម៉េចដើម្បីមិនឲ្យជាប់ឈ្មោះម្ចាស់វីដេអូឬក៏ឈ្មោះកម្មសិទ្ធិរបស់វីដេអូហ្នឹងឬហៅថា watermark របស់វីដេអូហ្នឹងណាយើងចុចលើហ្នឹងហើយឥឡូវយើងคลิกនេះ copy link ហ្នឹងមកតមកទៀតពីលេងហើយយើងចុចញ៉ាបុកនេះយើងវាយពាក្យថា download នេះមានស្រាប់ហើយ download វីដេអូ TikTok คลิกលើវាមកអញ្ចឹងនៅលើនេះមាន TikTok download មានអីផ្សេងច្រើននៅនេះអញ្ចឹងទាំងអស់នេះបងប្អូនអាចយកមួយណាក៏បានដែរបងប្អូនស្រឡាញ់អញ្ចឹងខ្ញុំសូមយកលើហ្មងទៅលើគេហ្មងតេះលើគេអញ្ចឹងកន្លែងនេះផាស TikTok link here អញ្ចឹង link ដែលយើងយកមកផាសវាមិញ link ដែលយើង copy ហ្នឹងយើងយកមកផាសហ្នឹងមកបាទផាសលើហ្នឹងដូចផាសកន្លែងនេះក៏បានដែរតមកទៀតបងប្អូនចុចពាក្យថា download បន្ទាប់ពីបងប្អូនคลิกលើពាក្យថា download អញ្ចឹងវីដេអូហ្នឹងវាទៅឲ្យយើង download ហើយនៅក្នុងហ្នឹងវាមាន3ដែលយើងជ្រើសរើសទី1 download ធម្មតាទី2 download HD ទី3 download server 2អញ្ចឹងបើសិនបងប្អូនចង់បានវីដេអូហ្នឹង HD បងប្អូនចុចពាក្យ HD មក download HD មកដល់នេះវា load ពាណិជ្ជកម្មកម្មវិធី download ហ្នឹងយើងអាច load មកឥឡូវយើងទៅឲ្យពាណិជ្ជកម្មវាទៅសិន21 second នេះចាំវាផុតយើងនឹងឃើញវាពាក្យ download នៅហ្នឹងធម្មតារបស់ free បងប្អូនវាតែងតែ load ពាណិជ្ជកម្មអញ្ចឹងឯងអញ្ចឹងយើងមើលពាណិជ្ជកម្មវាបន្តិចទៅអញ្ចឹងនៅខ្វះប្រហែល second នេះអញ្ចឹងវានឹង load ឲ្យយើងហើយអូខេចុចលើអាចបិទបានអញ្ចឹងយើងបិទនេះមកអញ្ចឹងវីដេអូចាប់ផ្ដើម download នេះឃើញពាក្យ
download HD មិញយើង click លើវាមកយើងចង់មើលថាវាជាប់អីអត់អញ្ចឹងវីដេអូរបស់យើងគឺ Full HD តែម្ដងវាមានជាប់អីទេគឺស្អាតតែម្ដងអត់មានម្ចាស់កម្មសិទ្ធិម្ចាស់វីដេអូហ្នឹងលោតនៅលើនឹងទេអញ្ចឹងបងប្អូនអាចយកវីដេអូហ្នឹងទៅប្រើការបានក្នុងលក្ខខណ្ឌណាមួយដែលបងប្អូនចង់យកទៅប្រើការវីដេអូ download ពី TikTok បងប្អូនអាចយកទៅធ្វើ down វីដេអូ short បានគឺបន្ទុះខ្លាំងមែនតើសម្រាប់វីដេអូចេះគឺយកទៅ channel បងប្អូនពិតជាបន្ទុះខ្លាំងតែម្ដងបាទអញ្ចឹងវីដេអូមួយនេះខ្ញុំមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលចង់ download វីដេអូ TikTok យកទៅប្រើប្រាស់ដោយមិនឲ្យជាប់ឈ្មោះម្ចាស់វីដេអូឬក៏ម្ចាស់ TikTok ផ្ទាល់នៅលើវីដេអូនេះឬក៏ហៅមកទីហៅថា watermark របស់វីដេអូហ្នឹងណាបើជាធម្មតាបើសិនបើកម្មវិធីគេហៅ watermark របស់ឈ្មោះកម្មវិធីរបស់គេសិន TikTok ជាប់ TikTok ចឹងទៅបើសិនបើកម្មវិធីកាត់តអីផ្សេងវាលោតលើហ្នឹងអញ្ចឹងដូចគ្នាយើងអត់ចង់ឲ្យវាជាប់ចឹងទេអូខេជាចុងក្រោយសម្រាប់បងប្អូនដែលអត់បានចុច Subscribe ទៅលើ Channel របស់យើងខ្ញុំដែលមានឈ្មោះថា Master Exam 101បងប្អូនអាចចុចបានដើម្បីទទួលបានវីដេអូថ្មីៗមុនគេពីយើងខ្ញុំបាទសូមអរគុណ